នេះហើយគឺទឹកចិត្តរបស់ប្អូនប្រុសសម្ដេចតេជោហ៊ុនសែនសុខចិត្តងាកមុខចេញសម្រក់ទឹកភ្នែកដោយមិនចង់ឲ្យបងប្រុសទី1របស់ខ្លួនដឹងរឿងរ៉ាវនៃដំណឹងមរណភាពរបស់បងប្រុសទី2នោះឡើយនេះគឺជារឿងរ៉ាវមួយដែលគួរឲ្យបាទសោកសង្រេងជាទីបំផុតហើយក៏មានការអាណិតអាសូរទៅដល់សម្ដេចតេជោផងដែរដែលធ្វើការលាក់បាំងរឿងរ៉ាវមួយនេះដោយសារតែបងប្រុសទី1របស់ខ្លួនទើបនឹងមកបាត់មកពីការព្យាបាលនៅប្រទេសថៃវិញអញ្ចឹងហើយមិនចង់ផ្ដល់សម្ពាធផ្លូវចិត្តទៅដល់បងប្រុសទី1ឲ្យបានដឹងរឿងរ៉ាវនោះទេឥឡូវនេះដើម្បីដឹងរឿងរ៉ាវកាន់តែច្បាស់សូមប្រិមិត្តទាំងអស់គ្នាតាមដានព័ត៌មានលម្អិតដែលយើងខ្ញុំនឹងធ្វើការជម្រាបជូនដូចតទៅសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានសម្ដែងការពិបាកចិត្តនៅពេលដែលអញ្ជើញទៅសួរសុខទុក្ខបងប្រុសទី1របស់ខ្លួនពេលដែលត្រឡប់មកពីព្យាបាលជំងឺដោយប្រាប់ពីរឿងរ៉ាវបាត់ដោយមិនហ៊ានប្រាប់ពីរឿងរ៉ាវមរណភាពរបស់បងប្រុសទី2នោះទេសម្ដេចតេជោបានសរសេរលើបណ្ដាញសង្គម Facebook កាលពីយប់ថ្ងៃទី27ខែឧសភាឆ្នាំ2022នេះផងដែរថាបើទោះបីជាសុខភាពគាត់ប្រសើរជាមុនក្តីតែខ្ញុំនៅតែមិនទាន់ហ៊ានប្រាប់គាត់អំពីមរណភាពបងប្រុសទី2នៅឡើយពីថ្ងៃមុននេះគឺជាខួបលើកទី9ឆ្នាំនៃមរណភាពភរិយារបស់គាត់ដែលត្រូវជាបងថ្លៃរបស់ខ្ញុំប្រសិនខ្ញុំជម្រាបគាត់ពីរឿងរ៉ាវមរណភាពបងប្រុសទី2ទៀតប្រហែលជាគាត់ពិបាកទទួលយកសម្ដេចក៏មានប្រសាសន៍បន្តផងដែរថាខ្ញុំក៏ទទួលរងនៃការវាយប្រហារខាងផ្លូវចិត្តខ្លាំងណាស់ដែរនៅពេលដែលបងប្រុសខ្ញុំលើកដៃចង្អុលទៅរករូបថតដែលបងប្អូនខ្ញុំទាំង6នាក់ថតជាមួយនឹងឪពុកខ្ញុំហើយនិយាយថាបងប្អូនយើងមានតែ6នាក់ប្រុស3នាក់ស្រី3នាក់ប្រុស3នាក់ដំបូងមានបាត់នឹងមានស្រី3នាក់ចុងក្រោយដោយពុំមានឆ្លាស់គ្នាស្រីឬក៏ប្រុសនោះទេតែគាត់ពុំបានដឹងថាពេលនេះនៅសល់តែ5នាក់នោះឡើយទឹកភ្នែកខ្ញុំស្ទើរតែហូរចេញមកហើយខ្ញុំមកក៏បានបែរមុខទៅម្ខាងនិងងាកមកវិញបបួលគាត់ដូននាឡិកាដៃដើម្បីបញ្ចប់នៅរឿងរ៉ាវសោកសៅព្រោះបាទព្រោះតែមិនចង់ឲ្យគាត់ដឹងបាទហើយសម្ដេចតេជោក៏បានលើកឡើងបន្តផងដែរថាទ្រាំរក្សាទុកដំណឹងនេះមិនឲ្យគាត់ដឹងមួយរយៈសិនដើម្បីសុខភាពរបស់គាត់សង្ឃឹមថាបងទី1និងវិញ្ញាណក្ខន្ធបងទី2នឹងយល់ពីការលំបាករបស់ខ្ញុំនៅពេលនេះបាទអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបានដឹងហើយបាទថាសម្ដេចតេជោហ៊ុនសែនគឺមិនទាន់ហ៊ានប្រាប់បងប្រុសទី1របស់ខ្លួនទេហើយមហាជនមួយចំនួនបាទមួយចំនួនប្រកាសជាឆ្ងល់ហើយហើយអ្វីបានជានៅក្នុងបណ្ដាញសារព័ត៌មានប្រងព្រឹត្តបាទនៅតែមិនទាន់ដឹងរឿងរ៉ាវនេះមកដំណឹងមរណភាពបងប្រុសទី2បាទពីសំណាក់បងប្រុសទី1អញ្ចឹងបាទដោយសារតែគាត់ហ្នឹងគឺទៅព្យាបាលនៅលើទឹកដីប្រទេសថៃអញ្ចឹងគឺបណ្ដាញសង្គមព័ត៌មាននេះគឺគាត់មិនបានតាមដាននោះឡើយតែសារតែគាត់កំពុងតែរវល់ព្យាបាលហើយចំណែកឯកូនចៅរបស់គាត់នោះក៏ដឹងផងដែរប៉ុន្តែគឺមានការលាក់បាំងបាត់មិនឲ្យគាត់ដឹងព្រោះថាខ្លាចគាត់មានសម្ពាធផ្លូវចិត្តអញ្ចឹងហើយពេលដែលគាត់ព្យាបាលជាធម្មតាវិញគាត់ក៏បានវល់ត្រឡប់មកទាំងមិនដឹងរឿងរ៉ាវនៃដំណឹងមរណភាពរបស់ប្អូនប្រុសរបស់គាត់នោះឡើយអញ្ចឹងហើយសម្ដេចតេជោហ៊ុនសែនក៏បានទៅអញ្ជើញទៅសួរសុខទុក្ខបងប្រុសទី1របស់ខ្លួនហើយបាននិយាយបាត់សាសងបាត់និយាយរឿងផ្សេងបន្លប់ដោយមិនឲ្យបងប្រុសរបស់ខ្លួនដឹងនោះទេបាទព្រោះថានេះគឺជារឿងរ៉ាវមួយរន្ធត់ចិត្តអញ្ចឹងចាំគាត់ស្រួលខ្លួនមួយរយៈសិនចាំជម្រាបតាមក្រោយនេះគឺជារឿងរ៉ាវមួយដែលគួរឲ្យសោកសៅជាទីបំផុតយើងខ្ញុំក៏ធ្វើការបញ្ចប់ព័ត៌មានមួយនេះអរគុណប្រិមិត្តទាំងអស់គ្នាសម្រាប់ការតាមដានហើយចុងក្រោយសូមកុំភ្លេចជួយចុចពី Subscribe ក៏ដូចជាដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗជាបន្តបន្ទាប់ទៀតពី Channel យើងខ្ញុំសូមអរគុណសូមជម្រាបលា